ផ្លូវរងក្រំដីនៅប្រទេសឥណ្ឌាជាប់គាំងមនុស្សប្រមាណ 200 ប្រមាណ 200 ម៉ែត្របានបាក់រលំដែលហេតុការណ៍នេះដែរបានកើតមានឡើងនៅព្រឹកព្រលឹមកំឡុងពេលដែលកម្មកកំពុងតែបំពេញការងារបន្ទាប់មកបន្ថែមទៀតថាកម្មកប្រមាណ 40 ទៅ 61នាក់បានជាប់គាំងក្នុងនោះអុកស៊ីសែនចំនួនត្រូវបានរៀបចំបញ្ជូនតាមចន្លោះថ្មដែលបាក់ពីខាងក្រោមទៅប៉ុន្តែដោយសារតែបកគំនរបែកបាក់ថ្មច្រើនពេកធ្វើឲ្យក្រុមអ្នកសង្គ្រោះ មានការលំបាកត្រូវព្យាយាមយកបំណែកថ្មចេញជាមុនសិនគួរឲ្យដឹងផងដែរថាផ្លូវរុងក្រំដីដែលបានបាក់នេះគឺជាផ្លូវក្រំដីដែលវែងមួយចម្ងាយ 4.5 គីឡូម៉ែត្រដែលសាងសង់ឡើងនៅចន្លោះបាទទីក្រុងស៊ីឃីអានិងដុលណាបាទត្រាហ្គនដើម្បីតបជាប់ប្រព្រឹត្តវិហារសាសនាហិណ្ឌូបាទចំនួន 2 បញ្ចាំងសម្រាប់អត្ថបទព័ត៌មានឯកមានតែប៉ុណ្ណឹងសូមអរគុណនិងសូមគោរពលា